ចំណេះវិជ្ជាមានសារៈសំខាន់បំផុតក្នុងការអភិវឌ្ឍបុគ្គលម្នាក់ៗនិងប្រទេសជាតិការទទួលបានចំណេះដឹងគឺត្រូវពឹងផ្អែកយ៉ាងសំខាន់ទៅលើការខិតខំប្រឹងប្រែងរៀនសូត្រពីលោកគ្រូអ្នកគ្រូនិងស្វ័យសិក្សាការអានសៀវភៅនិងឯកសារនានាគឺជាវិធីសាស្ត្រដ៏ល្អសម្រាប់ឲ្យសិស្សានុសិស្សក្រេបយកចំណេះដឹងនិងជាគ្រឹះដើម្បីទទួលបានអាជីពការងារល្អនាពេលអនាគតដោយមើលឃើញអំពីសារៈសំខាន់នៃការអានសៀវភៅនិងជំរុញវប្បធម៌អានប្រាសាទចូលរួមចំណែកជាមួយសហគមន៍សាងសង់អគារបណ្ណាល័យដែលបំពាក់ដោយឧបករណ៍និងសៀវភៅសិក្សាជាច្រើនមុខវិជ្ជាសម្រាប់ជូនដល់សិស្សានុសិស្សសិក្សាស្រាវជ្រាវបន្ថែមមូលហេតុដែលយើងសាងសង់បណ្ណាល័យនេះគឺយើងចង់បណ្ដុះគំនិតនៃការអានរបស់គាត់ហើយគាត់នឹងប្រើប្រាស់ចំណេះដឹងឬក៏គំនិតដែលបានមកពីការអាននេះដើម្បីធ្វើការអភិវឌ្ឍខ្លួនក៏ដូចជាដើម្បីធ្វើការពិចារណាសម្រាប់ចិត្តផ្សេងៗទាក់ទងទៅនឹងអនាគតរបស់ពួកគាត់ហើយមួយវិញទៀតទាក់ទងទៅនឹងបណ្ណាល័យទៀតសោតគឺមិនត្រឹមតែសិស្សសានុសិស្សដែលរៀននៅបឋមសិក្សាទេគឺលោកគ្រូអ្នកគ្រូក៏ដូចជាមេដាបេដាសិស្សក៏គាត់អាចនឹងចូលទៅអានស្រាវជ្រាវនៅឯកសារផ្សេងៗដែលពាក់ព័ន្ធទៅនឹងប្រធានបទដែលគាត់ចង់បានគម្រោងសាងសង់បណ្ណាល័យនេះគឺជាផ្នែកមួយនៃការចូលរួមក្នុងសកម្មភាពសង្គមរបស់ប្រាសាទក្រោមការផ្ដួចផ្ដើមពីធនាគារជាតិនៃកម្ពុជាដោយមានការសហការយ៉ាងជិតស្និទ្ធជាមួយនឹងក្រសួងអប់រំយុវជននិងកីឡានិងដៃគូអភិវឌ្ឍន៍នានាក្នុងការផ្ដល់សៀវភៅនិងឯកសារល្អៗសម្រាប់សិស្សានុសិស្សអាននិងស្រាវជ្រាវដែលនេះជាទុនបន្ថែមសម្រាប់ការសិក្សារបស់ពួកគេពីមុនមកអត់ដែលមានបណ្ណាល័យបែបនេះទេបាទត្រឹមតែឥឡូវនេះទេបាទបានប្រសាក់ដល់ឲ្យនេះមកសហគមន៍ខ្ញុំត្រេកអរជាខ្លាំងខ្ញុំចូលចិត្តអានសៀវភៅនៅទីនេះណាស់បើមានសៀវភៅជាច្រើនខ្ញុំមកអានជារៀងរាល់ថ្ងៃខ្ញុំបានអានភៅសិក្សាសង្គមវិទ្យាសាស្ត្រភាសាខ្មែររឿងនិទាននិងសៀវភៅប្រវត្តិវិទ្យាការអានសៀវភៅនៅទីនេះបានដល់ចំណេះដឹងជាច្រើនដល់ខ្ញុំក្នុងការអានឬក្នុងបណ្ណាល័យអាចធ្វើឲ្យការសិក្សារបស់បងប្អូនរីកចម្រើនពិតជាមានតម្លៃដ៏ធំធេងដែលជាប្រវត្តិលោកគ្រូសិស្សរបស់យើងត្រូវចេះប្រើប្រាស់តាមរយៈបណ្ណាល័យនេះបណ្ណាល័យរបស់យើងគឺយើងមិនត្រឹមតែជាបណ្ណាល័យសម្រាប់សិស្សានុសិស្សឲ្យអានប៉ុណ្្នឹងទេគឺជាកន្លែងឬក៏ជាមជ្ឈមណ្ឌលស្រាវជ្រាវមួយហើយមជ្ឈមណ្ឌលស្រាវជ្រាវហ្នឹងគឺដើម្បីឲ្យគាត់អាចស្រាវជ្រាវបានគឺយើងបំពាក់នៅសម្ភារៈអានឬក៏សៀវភៅសម្រាប់អានហ្នឹងគឺច្រើនប្រភេទក្រៅតែពីស្តង់ដារដែលក្រសួងអប់រំគាត់បានបំពាក់គឺដូចជាភាសាអង់គ្លេសរឿងព្រេងរឿងប្រវត្តិសាស្ត្រក៏ដូចជាអត្ថបទសិក្សាស្រាវជ្រាវផ្សេងៗដែលតាក់ទងទៅនឹងប្រទេសកម្ពុជាក៏ដូចជាតាក់ទងនឹងសេដ្ឋកិច្ចក៏ដូចជាតាក់ទងនឹងអាស៊ានគិតត្រឹមដើមឆ្នាំ2016នេះប្រាសាទបានសាងសង់អគារបណ្ណាល័យចំនួន17រួចមកហើយនៅក្នុងខេត្តចំនួន8រួមមានខេត្តព្រៃវែងកំពង់ចាមកំពង់ស្ពឺសៀមរាបព្រះវិហារតាកែវបាត់ដំបងនិងខេត្តកំពង់ធំហើយប្រាសាទកំពុងតែបន្តផ្ដល់បណ្ណាល័យជាច្រើនទៀតនៅតាមបណ្ដាខេត្តនានាទូទាំងប្រទេសមកក្រោយពីប្រាសាទបានដល់បណ្ណាល័យដល់សហគមន៍ដែលខ្ញុំបានមកកូនរបស់ខ្ញុំចេះអានចេះសរសេរបានច្រើនជាងមុនសូមថ្លែងអំណរគុណដល់ប្រសាក់ដែលបានផ្ដល់ជាបណ្ណាល័យដល់សហគមន៍ខ្ញុំបាទចំណែកប្រសាក់ដល់ប្រាក់កម្ចីក៏ពិតមែនក៏ប៉ុន្តែប្រសាក់បានរួមចំណែកធ្វើជាបណ្ណាល័យឲ្យកូនចៅបានអានបានសរសេរនិងសង្ឃឹមថាថ្ងៃក្រោយកូនចៅរបស់ខ្ញុំនឹងបានទទួលចំណេះដឹងមានអនាគតល្អជាងមុនបាទខ្ញុំមានសំណូមពរថាចង់ឲ្យមានសៀវភៅប្រវត្តិសាស្ត្រភាសាអង់គ្លេសសៀវភៅស្រាវជ្រាវវចនានុក្រមរឿងនិទានរឿងព្រេងនិទានខ្មែរនិងសៀវភៅចំណេះដឹងទូទៅដើម្បីឲ្យការសិក្សាបានរីកចម្រើនបណ្ណាល័យគឺជំរុញឲ្យសិស្សមានការអានការស្រាវជ្រាវជាច្រើនពួកគាត់តែតែនាំគ្នាចូលអានជាញឹកញាប់ហើយសិស្សានុសិស្សទាំងនោះបានដឹងរឿងនិងប្រវត្តិសាស្ត្រជាច្រើនពេលកូនចូលមកមិនចេះគឺខ្ញុំជាបណ្ណារៈត្រូវតែជំរុញឲ្យសិស្សនឹងតាំងពីមិនទាន់ចេះអានរហូតដល់ចេះអានបណ្ណាល័យគឺជាឃ្លាំងនៃចំណេះដឹងបណ្ណាល័យគឺជាឃ្លាំងនៃពុទ្ធិ
ក៏ប៉ុន្តែបើសិនជាឃ្លាំងនោះមិនត្រូវបានបើកឃ្លាំងនោះមិនត្រូវបានប្រើប្រាស់ឲ្យអស់លទ្ធភាពទេគឺយើងគិតថាឃ្លាំងនៅតែជាឃ្លាំងបណ្ណាល័យនៅតែជាបណ្ណាល័យសភៅនៅតែជាសភៅអញ្ចឹងស្អីដែលយើងចង់បានគឺជំរុញឲ្យមានការអាននេះគម្រោងបណ្ណាល័យប្រសានេះគឺជាអាទិភាពទី1ក្នុងចំណោមសកម្មភាពសង្គមនានារបស់ប្រាសាទដែលបាននិងកំពុងចូលរួមចំណែកយ៉ាងខ្លាំងក្លាក្នុងការអភិវឌ្ឍវិស័យអប់រំនៅកម្ពុជាពិសេសបណ្ដុះទម្លាប់អានរបស់សិស្សានុសិស្សឲ្យមានសមត្ថភាពគ្រប់គ្រាន់ក្នុងការប្រកួតប្រជែងជាមួយនឹងបណ្ដាប្រទេសជាសមាជិកសមាគមអាស៊ាននិងស្របតាមសសរស្តម្ភទាំង4នៃការអប់រំរៀនដើម្បីមានចំណេះដឹងរៀនដើម្បីមានចំណេះធ្វើរៀនដើម្បីក្លាយជាពលរដ្ឋល្អនិងរៀនដើម្បីរួមរស់ជាមួយគ្នាដោយសុខដុមរមនាប្រាសារីកចម្រើនជាមួយគ្នា